បាទជាមួយនឹងបាទកម្ពុជាថងបាទកម្ពុជាថងនេះបាទពលរដ្ឋពេជ្រកាកាដាបាទកម្ពុជាថងនេះល្អណាស់បាទប្រិមត្តបាទហាត់នៅក្លឹបអាជីពមើងនុនតែមួយរយៈក្រោយនេះអត់ដឹងហាត់នៅណាទេដូចជាមិនដែលឃើញនៅក្នុងក្លឹបជីពមើងនុនបាទតែនៅតែល្អបាទWhat?
យវាយច្រើនតែអត់ទៅបញ្ញាដល់គាត់ដៃប៉ុនផ្លូវកែបុយឡប់ដែរអត់ឡប់លើដៃលើដៃបង្កើក្រហមឧទ្ធរិតឈ្នះកីឡាករបង្កើខៀវហើយកីឡាករបង្កើខៀវកូមន្ថងសន្លប់ក្នុងទឹក3